ឆៃមាសទាំងបងទាំងប្អូនយកឈ្នះដៃគូរៀងខ្លួនគឺឆៃមាសយកឈ្នះជ័យស៊ីណេតដោយបន្ទុកដូចគ្នាឥឡូវនេះឈានចូលមកដល់ការប្រកួតក្នុងទឹកទី1សម្រាប់គូឯកទី4អញ្ញាកដាក៏លោកនួនបរាធាក់ឆ្វេងមកគល់ខៀវធាក់ឆ្វេងមកជើងទៀតហើយក៏ធាក់ឆ្វេងទៀតធាក់ទល់ធាក់ទល់កុំឲ្យចូលធាក់ស្ដាំមួយជើងទៀតធាក់ឆ្វេងក៏អត់ត្រូវដែរគីឡូឆ្វេងលោកឆ្វេងម្ដាយចូលមុខទៀតធាក់ឆ្វេងរបូតទាត់ឆ្វេងទាត់នឹងបោះដល់ជង្គង់ហ៎ទាត់ស្ដាំចាប់ជើងបានទាត់ឆ្វេងមួយជើងធ្វើឲ្យឯណែបង្គោលខៀវហ្នឹងគឺពិបាករឺចឹងដែរចលោឆ្វេងលោកស្ដាំមួយដៃចូលប្រាប់ហូបបាទកញ្ចប់មាត់ឆ្វេងមួយដៃអូហូយប្រាប់ហូបហ្នឹងប្រាប់ហិតហ្នឹងទាំងពីរចាំឲ្យទាំងពីរហ្នឹងទាំងមាត់ផងទាំងចមោះផងម្ដាយមិញលោកស្ដាំចាប់បានឆ្វេងមួយចូលមុខទាត់ឆ្វេងមួយទៀតស្ដាំមួយទៀតលោកមួយមួយរឿងសរត់សរត់នេះដៃលះហាសណាស់ធាក់ឆ្វេងមកឲ្យចូលបាទឆ្វេងស្ដាំពីរដៃផ្ទួនទាត់ឆ្វេងឆ្វេងទាត់ឆ្វេងថែមួយជើងទៀតរបស់បង្គុលខៀវហើយបង្គុលក្រហមទៅទៀតស្រីក្រៀកបវលខ្លួនជង្គង់ឆ្វេងចូលពោះលោកនុនបូរ៉ាបំបែងឆ្វេងចូលមុខទាត់ឆ្វេងមួយទៀតចាប់បានទាត់ស្ដាំខាងក្រោមជង្គង់ស្ដាំប៉ះចកេះក្លេកោខ្ទាស់ជើងកាច់លោកអញ្ញាកដាលបំបែងធាក់ស្ដាំទាត់ស្ដាំមួយជើងទៀតប៉ះខុំទាត់ឆ្វេងចូលខុំវិញទាត់ស្ដាំមួយជើងចូលផ្លូវឆ្វេងមួយចូលមុខចប់ទឹកទី1ចប់សប្ដាទឹកទី2បាទទស្សនាការប្រកួតគូឯកប្រចាំសប្ដាទឹកទី2បង្គុលក្រហមមានឈ្មោះថាអីណែរឿងសរត់ឯបង្គុលខៀវមានឈ្មោះថាលាស់យិនជង្គង់ឆ្វេងមួយជង្គង់ទាត់ស្ដាំលាស់យិនស្ដាំខាងក្រោមលាស់យិនឆ្វេងស្ដាំពីដៃចូលអោបជាប់រឿងសរត់អោបជាប់មិនអោយរើរួចទេហើយជង្គង់ស្ដាំលាស់យិនជង្គង់ស្ដាំសរត់សរត់ជង្គង់មួយទៀតលោកនុនបូរ៉ាបច្ចុប្បន្នរឿងឡើងគីឡូបន្តិចហើយទោះជាយ៉ាងណាក៏នៅតែប៉ែតជាងដែរមិនគីឡូច្រើនលើសពី8ទេបាទតត់ឆ្វេងប៉ះស្មងជើងឆ្វេងមួយប៉ះជង្គង់ឆ្វេងទៀតណាតត់ឆ្វេងសរត់ឆ្វេងសរត់ស្រត់លុកឆ្វេងម្ដាយចូលប្រាប់មើលមិញតាំងពីទឹកទី1មកចំអីណែប្រាប់ហិតនិងប្រាប់ហូបបបលអាយ៉ាអត់វិលមុខទេអីលោកបូរ៉ាក៏ញែកតាមប្រកួតជាបន្តទៀតប៉ះជង្គង់មួយភ្លឹបចូលភ្លៅកាច់ជង្គង់ស្ដាំបោះចូលវិញជង្គង់ស្ដាំចកេះកាច់បង្វល់រុញគ្រាគ្រានេះគេហៅថាស្ដាច់បង្វល់ហើយវល់ដឹកទេះឡង់ហ្នឹងគូដែលធ្វើឲ្យវល់មុខជាងគេគូដែលបង្វល់ខ្លួនច្រើនជុំហើយកាច់បង្វល់ហើយបង្វល់ទៀតមកជុំពីជុំជង្គង់គង់ឆ្វេងកាច់រលហាមថែមដល់ស្ដាំមកជើងក្បែរផ្លូវបាទក្បែរផ្លូវនេះអាយយមិនដៃឆ្វេងនេះចាំពេញបា
ដាច់ប្រវល់នេះកីឡាករទាំងពីររូបនេះទុកបបលែងមិនឲ្យចាប់វល់ហើយចង់តប់ជុំហ្នឹងពូប្រវល់វល់ពេកហើយបាទបាល់ទៀតប្រវល់ទៀតខ្ញុំប្រវល់ពូនេះអាចនឹងវល់មុខបន្តិចប្រសិនបើប្រវល់ខ្លាំងស្ដាំមួយដៃចូលមុខកាច់ប្រវល់ទៀតហ៎គង់ឆ្វេងគង់ឆ្វេងទៀតឆ្វេងមួយចូលមុខអូបាល់ជង់លូកឆ្វេងចូលចុងហើមជង្គង់ហោះកាច់អោនតាមទៅទៀតបៃខុសលូកស្ដាំមកម្ដាយជង្គង់ឆ្វេងជង្គង់ស្ដាំមើលទៅបកគោខៀវមិនស៊ូទេស៊ូវាអត់បានគេសន្ធាប់ពេកជង្គង់ឆ្វេងជង្គង់ឆ្វេងចូលពោះជង្គង់ឆ្វេងមួយទៀតចូលពោះទៀតចប់ទឹកទី2ទឹកទី2ត្រូវបានបញ្ចប់ទឹកទី3បាទទស្សនាការប្រកួតឈានចូលមកដល់ទឹកទី3គូឯកទី4ដល់ជាគូចុងក្រោយប្រចាំសប្តាហ៍ឯនេះទី11មែនសប្តាហ៍ទី4ទេណាបាទសូមអធិស្ឋានបាទ11បាទមួយសប្តាហ៍ទៅមួយសប្តាហ៍លឿនណាស់ហើយពេលវេលាហ្នឹងគឺអត់រងចាំមនុស្សទេចេះតែទៅមុខហើយខ្ញុំហ្នឹងចេះរត់តាមខ្លះខ្លះទៅគង់ឆ្វេងរឿងសរត់ហើយកាច់ប្រវល់គូនេះគឺពិតជាវល់មែនកាច់ប្រវល់ឡើងវល់មុខបងប្អូនដែលបានទស្សនាពីទឹកទី1ដល់ទឹកទី2ហ្នឹងណាគឺទស្សនាបានពីទឹកហើយហើយឥឡូវនេះចូលមកដល់ទឹកទី3បាទទស្សនាបានទឹកទី3ចប់ទៀតហើយគឺទស្សនាបាន3ទឹកហើយស្ដាំមួយចូលដល់ខ្លួនជង្គង់ឆ្វេងជង្គង់ឆ្វេងសងកាច់បងវល់បងវល់ហើយបងវល់ទៀតហើយវល់យ៉ាងទៅជង្គង់ស្ដាំមួយអាចសងមួយខុសតែទេលូកតុតស្ដាំតុតឆ្វេងសងស្ដាំចូលមុខទាញកកមករកកន្លែងលូកដៃទាញទាញជិះយំគិចបាទបលេះចុះបលេះឡើងយើងមិនឲ្យឯឡើងជង្គង់ទីយើងភ័យទេគីឡូ60នេះបើថាផ្លត់ម្ដាយគឺអាចនឹងធ្វើឲ្យសោកស្ដាយសោកស្ដាយអាចទុំសងសឹកទៀតប្រភេទគីឡូ63គីឡូ67នេះសិតតែគីឡូធ្ងន់ហើយតែបើវាយឲ្យស៊ូមក51 54 57នេះពិតជាស៊ូបាទជាយាមហាត់ក្នុងប្រភេទគីឡូធ្ងន់ធ្ងន់ឲ្យវាខ្លាំងបន្តិចកុំឲ្យចូលចិត្តឲ្យប្តីព្រួលរមួមសំក្រិចណាកាច់បង្វល់អែបង្វល់ទៀតជង្គង់មកខាងក្រោយវិលខ្ញាល់តាមមួយក៏ជង្គង់ស្ដាំមកខាងក្រោយស្ដាំលូកស្ដាំម្ដាយទៀតអត់ជង្គង់មកខាងក្រោយបឿបាទជង្គង់មកខាងក្រោយនេះគឺចុកហ្នឹងបាទខ្ញុំធ្លាប់ហើយវាក្មេងសាកគ្នាតិចតិចអូចុកណាស់អញ្ចឹងអ្នកដែលចេះទ្រាំមិនទ្រាំបានអ្នកមិនចេះទ្រាំគឺទ្រាំមិនបានអញ្ចឹងបាទតាមស្ដាំមួយដៃទៅជង្គង់ជាជង្គង់ឆ្វេងបាទលោកបូរាបំបែកតាមយកដៃហើយឆ្វេងស្ដាំពីដៃស្ដាំមួយកែងគង់គង់មួយទៀតហើយក៏កែងមួយខុសជង្គង់ស្ដាំមួយប្រឡឹកទី3ចាប់ទឹកទី3បាទទស្សនាការប្រកួតគូឯកប្រចាំសប្ដាហ៍ទឹកទី4បង្គោលក្រហមរឿងសរតបង្គោលខៀវលាស់យិនភ័ក្រស្ដាំសរតមិនឲ្យលាស់យិនចូលតត់ស្ដាំមួយជើងលាស់យិនស្ដាំមួយដៃលាស់យិនស្ដាំលាស់យិនពីរដៃផ្ទួនកាច់ចវល់កែងតត់ស្ដាំបាទទាញកមរងឡើងជង្គង់ទៀត
ជគងឆ្វេងជគងឆ្វេងនេះវល់ទៀតវល់វល់ជគងស្ដាំវល់ទៀតជគងស្ដាំទៀតកែងផ្លាច់ឡើងលើមួយជគងស្ដាំមួយទៀតជគងទៀតកែងមួយទៀតបើព្យាយាមរត់រមួតគ្នាជគងស្ដាំជគងឆ្វេងខាងក្រោយផ្លាច់មកជគងទៀតអបវលអបវលប៊ីជុំអបវលទៀតជគងឆ្វេងចាញ់ហើយរឿងអបវលឡើងមកអបវលអបវលឲ្យបងវល់ហើយខ្ញុំរុញបងជគងឆ្វេងមួយរុះកែងមកមួយទៀតលោះជីមជីមចូលទៅអបវលទៀតតស្ដាំអបវលឲ្យបងវល់ឆ្វេងមួយចូលមកជគងឆ្វេងមួយចូលដងខ្លួនអោបយ៉ាងទៀតទៅអោបទៀតហើយបលែជគងស្អាមមួយផ្លឹបខាងមុខក៏ជគងខាងក្រោយតែលោកអាញាកដាចាប់ជាប់ដល់សល់មួយនាទីចុងក្រោយសម្រាប់ទឹកទី4អោជាហើយជាជគងទៅទាញបលជគងស្អាមមួយជគងមួយចិត្តកែងមួយកាយវាចូលវា100វាប្រទេសបតាយខាងលើសាក់ដៃហ្នឹងស្ដាំមួយខោជគងឆ្វេងមួយត្រូវកន្លះនាទីចុងក្រោយសម្រាប់ទឹកទី4តុបស្ដាំមួយយើងលបាគុំជគងឆ្វេងមួយចូលពោះពេញតែម្ដងអីសងឆ្វេងមួយជគងវិញលោះយិនជគងស្ដាំអបជាប់ទៅទៀតបវលទៀតបវលបវលមែនលបោទៅវិញកែងរុលជគងស្អាមបុកដອດខាងក្រោមកែងលោកស្អាមម្ដាយចូលមុខជគងហោះមួយទៀតទី4ទឹកទី4ត្រូវបានមិនជាទឹកផ្ដាច់ព្រាត់បង្គោលក្រហមរឿងសរតបង្គោលខៀវលាស់យិនជគងរឿងសរតបាគូនេះរឿងវិបាកមើលបន្តិចព្រោះថានៅពេលដែលបងប្អូននឹងស្រឡាញ់ខំឬក្រហមឬខៀវបាទវាអាចថាពិបាកមើលដោយសារតែបវលគ្នានឹងវល់ពេកហើយបោះជង្គង់មួយមួយនឹងមិនសឹងថាខៀវឬក្រហមក៏មិនតន់ព្រោះវាគៀកគ្នាពេកស្ដាំដងខ្លួនស្ដាំមួយខុសណាលាស់ជីនជង្គង់ស្ដាំថែមជង្គង់ឆ្វេងលាស់ជីនជង្គង់ឆ្វេងស្ដាំមួយដៃចំមុខកៃរុកៃរុបាទតាមទៅទៀតរុញកោកែងអ่ะជគងឆ្វេងស្ដាំមួយចូលមុខបាទចូលមកដល់ទឹកទី4ហើយតើជាបកគោខៀវបាទតាមវាយបកគោក្រហមវិញជគងឆ្វេងស្ដាំដល់ខ្លួនស្ដាំចូលមុខមួយទៀតលះលះជីនប៉ុណ្ណេះហើយបាទវាយមិនបានគឺមិនអស់ចិត្តមិនគេហៅថាលះជីនមិនអីទៀតឆ្វេងស្ដាំមួយចូលមុខគងឆ្វេងជគងស្ដាំលាស់យីនជគងឆ្វេងលាស់យីនតាមរិទ្ធស្ដាំចូលជគងស្ដាំចូលចកែជគងស្ដាំមួយទៀតបាទជគងឆ្វេងតបស្រាំមួយជើងទៀតជគងស្រាំចូលពោះតបស្នាមស្មងជើងប្រគួតបន្តទៀតតបស្នាមមួយទៀតតត់ស្ដាំថែមលូកស្ដាំមួយដៃទៀត
បាទចូលមកដល់ទឹកទី5នេះបកគោក្រហមហាក់បីដូចជាចង់ទក់សាច់របស់បកគោខៀវចឹងដែរទត់ខាងក្រោមមួយទៀតតាមតែកែងខុសហើយជង្គង់របស់ចូលតិចឆ្វេងមួយចូលមុខរុញចាញ់គក់មកកែងអូហូចូលគុំនាជាចប់ទឹកទី5ចប់ទឹកទី5គូនេះចូលមកដល់ទឹកទី5បកគោខៀវលាស់យិនបាយជាដេញវាយបកគោក្រហមរឿងសរុបទៅវិញនេះគេហៅថាចេះឯងក្រែងចេះគេវាយគេបានគេវាយវិញគឺថាត្រូវកាត់ក្តីដោយចៃក្រមបាទគូលឃ្យូតោះមកចាក់ក្នុងក្រុមកីឡាករឬសរុនតយ